លាងដុសសម្អាតឆ្នាំងអ៊ុតឆ្នាំងអ៊ុតពីដើមរូបមន់នេះបងប្អូនអត់ត្រូវការចូលមើលវីដេអូខ្ញុំទៅឃើញបងដុសសម្អាតរូបមន់ហ្នឹងមន់មានណាមកគម្រោបានឃើញទៅបោះបរានតែមានចេញលឿនណាដុសលែងមន់ដុសលែងមន់អើហ្នឹងមានបណ្ដាប់ដុសណាដុសទៅអាកលឹះនឹងដុសកើតដុសកើតដុសមកដុសស្រួលដុសកើតទេទៅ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